ពេលខ្លះជីវិតយើងតែងតែជួបឧបសគ្គដែលត្រូវការជំនួយឬកម្លាំងចិត្តដើម្បីបន្តទៅមុខទាំងនេះកើតចេញពីការចែករំលែកនិងទឹកចិត្តជួយគ្នារបស់ប្រជាជនខ្មែរគ្រប់រូបហីតូទឹកពិសាជាតិរ៉ែ